មក SV លក់ផ្លែឈើបើបានមកកត្រកនឹងយួរទៅផ្ទះដឹងសប្បាយចិត្តយ៉ាងណាទេខ្ញុំ នេះបងប្អូនអើយផ្លែឈើស្រស់ស្រស់ហើយបើសិនជាចង់បានកដោជូនទៅឪពុកម្ដាយបងប្អូនអីក៏បានដែរផ្លែឈើស្រស់ស្រស់កត្រកផ្លែឈើកត្រកនំសម្រាប់ថ្ងៃចូលឆ្នាំចិនហើយតកែហាងកំពុងតែរៀបចំហើយ ហើយចំណែកខ្ញុំអ្នកមកនេះគឺគ្រាន់តែឃើញខ្វាកមែនតើស្រឡាញ់ហ៎អឺស្អាតស្អាតណាស់បងប្អូនអើយកំងថ្ងៃចូលឆ្នាំចិនត្រូវហើយបងប្អូនចាមានកត្រកធំកត្រកតូចគ្រប់តម្លៃតម្លៃប៉ុន្មានក៏មានដែរសំខាន់ទៅតាមតម្រូវការបងប្អូនចង់បានបងប្អូនអាចកំងបានគ្រប់ប្រភេទកំងផ្លែឈើប្រភេទណាក៏បាននំប្រភេទណាក៏បានដែរហើយផ្លិចមើលនៅលើទូទៀតខាងលើក៏មានដែរនេះ មានភ្ញៀវគេកំងខ្លះឲ្យបងប្អូនអញ្ចឹងបងប្អូនចង់បានអាចមកមើលបានហើយនេះបងប្អូនមើលកត្រកធំធំណាតែមិនមែនមានតែធំទេទូចក៏មានដែរស្រាមានគ្រប់ប្រភេទកត្រកធ្វើថ្មីថ្មីកំពុងតែរៀបចំបន្តរហូតនេះបងប្អូនចាថ្មីរហូតអ្នកធ្វើចេះធ្វើបដាបដាទៅហើយស្រាមានគ្រប់ប្រភេទបងប្អូនស្រឡាញ់ស្រាប្រភេទណាក៏បានដែរចាហើយនៅខាងក្រៅហាងទៀតណា មិនមានតែប៉ុណ្្នឹងទេចាំមើលខ្ញុំបង្ហាញនៅក្រៅហាងឲ្យបងប្អូនមើលនេះគឺផ្កាសម្រាប់បងប្អូនដែលចង់ទិញថ្ងៃអឺ Valentine បុណ្យនៃក្តីស្រឡាញ់ជូនសាច់ញាតិបងប្អូនក៏បានឪពុកម្ដាយក៏បានគូស្នេហ៍ក៏បានចាមើលនេះស្អាតស្អាតរបស់បងប្អូនមានគ្រប់ប្រភេទតែម្ដងចាការស្អាតស្អាតគ្រប់តម្រូវការបងប្អូនស្រឡាញ់ពណ៌ណាឬតាមចិត្តឲ្យកំងថែមបានបងប្អូនចាអាចទេមកតាក់ទងថ្ងៃនេះក៏បានឬក៏ចង់ស្អែកចាំមកមើលក៏បានដែរ ចាតែបើចង់បានអឺទៅតាមចំណងចំណូលចិត្តឲ្យបងប្អូនស្រឡាញ់បងប្អូនអាចកំងថ្ងៃហ្នឹងទៅហើយគេរៀបចំបន្ថែមជូនបងប្អូនទៀតបងប្អូននេះ SV 168មានទាំងផ្លែឈើមានទាំងក្លឹបហាត់ប្រាណលក់សម្លៀកបំពាក់កីឡាក៏មានលក់ដីឡូក៏មានដែរអញ្ចឹងបងប្អូនមកមើលពេលដែលបងប្អូនចង់បានអីបងប្អូនអាចតំណតំណងមកបានឬក៏បងប្អូនមកមើលផ្ទាល់ខ្លួនឯងផ្ទាល់ចានេះផ្នែកមុខខាងមុខ ការស្អាតស្អាតកំពុងតែរងចាំបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនៃក្តីស្រឡាញ់ការសម្រាប់គូស្នេហ៍ឬក៏ជូនឪពុកម្ដាយបងប្អូនក៏បានដែរបងប្អូនសំខាន់លើបងប្អូនចង់បានប្រភេទណាចាហើយជូនអ្នកដែលបងប្អូនស្រឡាញ់មិនថាជាគូស្នេហ៍ឪពុកម្ដាយសាច់ញាតិបងប្អូនគឺជូនបានទាំងអស់អញ្ចឹងសូមតាក់ទងមក SV 168ស្អែកខ្ញុំមកអង្គុយលក់នៅនឹងដែរហើយ អញ្ចឹងបងប្អូនអញ្ជើញមកទាំងអស់គ្នាអូនដែលអត់ទាន់ស្គាល់ទីតាំងបងប្អូនអាចតំណត្រងមកតាមលេខទូរស័ព្ទខាងក្រោមនេះហើយបងប្អូនអាច call មកបានសួរទីតាំងចាគឺ SV 168ងាយស្រួលរកទេបងប្អូនចានៅផ្សារដងយើងតែម្ដងបងប្អូនមកឃើញចាចាព្រោះមានទាំងកន្លែងលក់សម្លៀកបំពាក់កន្លែងហាត់ប្រាណផ្កាផ្លែឈើ ហើយនៅចិត្តហ្នឹងក៏មានលក់កាហ្វេដែរចាអូនមេវលក់កាហ្វេនៅចិត្តហ្នឹងបងប្អូនមកឃើញបងប្អូនត្រូវការញ៉ាំកាហ្វេបងប្អូនអាចមកញ៉ាំកាហ្វេនៅហ្នឹងបានព្រោះគៀកគ្នាជាប់គ្នាចាទីតាំងងាយរកមែនតើបងប្អូននៅផ្សារដងណាបងប្អូនចា